ជំរាបសួរបងប្អូនទាំងអស់គ្នាថ្ងៃនេះផងដែរនេះខ្ញុំនឹងមកបង្ហាញបងប្អូនទាំងអស់គ្នាពីរបៀបស្ងោរជ្រក់មាន់ជាមួយត្រយូងចេកចាគ្រឿងផ្សំខ្ញុំមានសាច់មាន់ចាសាច់មាន់ចំនួន4ខាំនេះមានទឹកត្រី5ល្ព្រាបាយសោសុកមាន់1ល្ព្រាបាយប៊ីចេងកន្លះល្ព្រាបាយស្ករស2ស្លាបព្រាបាយមានគល់មឹកត្រីចាយើងដំវាហើយយើងកាត់វាកង់មកឲ្យមានស្លឹកក្រូចហើយនឹងរំដេងក៏យើងដំដែរដំនឹងទុតិចទៅហើយមានជីក្រហមមានជីមកណាចាខ្ញុំហាន់រួចណាហើយនឹងទឹកខ្ទឹមចំណែកនេះគឺត្រយូងចេកយើងហាន់វាកង់ហើយយើងចាត់វាប្រឆិតអញ្ចឹងមកហើយយើងលាងទឹកឲ្យស្អាតចាឥឡូវមកទស្សនារបៀបធ្វើទាំងអស់គ្នាចានេះយើងដាក់ឆ្នាំងលើចក្រានទៅចាបើកភ្លើងហើយចាក់ប្រេងឆាចូលតែបន្តិចបានហើយយើងក្តៅហើយយើងលីងគ្រឿងនោះចូលគ្នាទឹកក្រែងទឹកក្រូចហើយនឹងគល់ម្ដេចណាហើយយើងឈ្ងុយបន្តិចមកចាក់សាច់មាន់តបមកដាក់គ្រឿងចូលទៅមានស្ករសចេងសាសុកមាន់មានទឹកត្រីយើងមកឲ្យរឹងពុះគ្រឿងនឹងចូលមួយសាច់មាន់វាទុះហើយចាំយើងចាក់ទឹកចាបងប្អូនយើងរំលីងសាច់ជាមួយគ្រឿងបានរយៈពេល5នាទីហើយចាធ្វើរបៀបនេះដើម្បីឲ្យសាច់យើងមានជាតិណាបងប្អូនឥឡូវចាប់តាមចាក់ទឹកចូលចាចំពោះទឹកយើងដាក់ទៅតាមចំនួននៃសម្លរបស់យើងចង់ធ្វើតិចឬច្រើនណាខ្ញុំក្របវាសិនចាបងប្អូនឥឡូវនេះទឹកវាពុះហើយណាមាន់នេះក៏វាចិត្តផុយហើយអញ្ចឹងយើងដាក់ត្រយូងចេកចូលចាដាក់ត្រយូងចេកហើយយើងចូលកម្របទៅចាបងប្អូនឥឡូវនេះបើកម្របមកទៅឃើញថាត្រយូងចេកហ្នឹងក៏ឆ្អិនហើយដែរអញ្ចឹងនឹងខ្ញុំបិទភ្លើងហើយយើងដាក់ជីជ្រក់ចូលជីដែលយើងត្រូវស្ងោរជ្រក់ហ្នឹងចាំទៅប៉ុណ្ណឹងទៅគឺជាការស្រេចបងប្អូនចានេះខ្ញុំសូមអរគុណបងប្អូនផងដែរដែលតាមដានទស្សនាវីដេអូរបស់ខ្ញុំហើយបងប្អូនជួយ Subscribe ផងណាដើម្បីទទួលបាននូវវីដេអូថ្មីៗបន្តទៀត